បងប្អូនសាក់ទីមើលថ្ងៃនេះខ្ញុំបានម្ហូបអីចាចំពោះបន្លែវិញគឺខ្ញុំមានល្ពៅមានផ្សិតមានអណ្ដូងស្វីហើយមានផ្ទីអរ៉ុបចឹងណាបងប្អូនចាអញ្ចឹងបងប្អូនអាចទីបានទេឃើញបន្លែប៉ុណ្ណឹងអូខេឥឡូវនេះយើងទៅចាប់ផ្ដើមមើលពីវិធីធ្វើសិនដំបូងនឹងគឺយើងមកហាន់បន្លែហាន់អីសិនណាតិចទៀតបងប្អូនដឹងអីថាខ្ញុំស្លោអីគឺអណ្ដូងស្វីហ្នឹងគឺខ្ញុំចិតសំបកវាតិចតិចចឹងហើយចាយើងយកទៅលាងទឹកឲ្យស្អាតហើយចំពោះល្ពៅគឺខ្ញុំដាក់ទាំងអស់ទេបងប្អូនខ្ញុំដាក់តែបន្តិចទេយកជាតិយកពណ៌អញ្ចឹងណាដាក់ច្រើនពេកអត់ឆ្ងាញ់ទេហើយល្ពៅថ្ងៃនេះគឺតែងមកប៉ះចង់ល្ពៅអត់ឆ្ងាញ់ទេបងប្អូនខ្ញុំខំរល្ពៅស្អិតស្អិតនៅខ្មែរយើងដែរតាត់មានតែមានតែប្រល្ពៅប្រភេទហ្នឹងអញ្ចឹងទៅក៏តែងយកល្ពៅហ្នឹងមកទៅហើយល្ពៅហ្នឹងគឺយើងចិតសំបកយើងលាងទឹកលាងអេស្អាតអញ្ចឹងទៅហើយបន្លែមួយមុខទៀតហ្នឹងគឺជាសំបកអលឹកបងប្អូនចាអលឹកនេះគឺខ្ញុំតែងមកកូនខ្ញុំធ្វើធ្លាក់អញ្ចឹងទៅគឺប្រេះបែកហ្មងណាអញ្ចឹងទៅគឺចាយកសាច់វាញ៉ាំទៅហើយសំបកវាហ្នឹងយកទៅធ្វើជាសម្លអូខេហើយចំពោះសឡមួយមុខនេះផងដែរគឺមានឈ្មោះថាសឡបហាឬមួយក៏អ្នកខ្លះគេហៅថាសម្លសម្លអីចឹងណាចំពោះថ្ងៃនេះគឺខ្ញុំចង់ធ្វើបហាបុកគ្រឿងដែរប៉ុន្តែរវល់ណាក៏លេខមើលម៉ោងទៅម៉ោងមិន10ជាងហើយចឹងទៅធ្វើអាណាលឿនលឿនហ្មងទៅព្រោះអីសឡសឡនេះគឺយើងអត់ត្រូវការបុកគ្រឿងបុកអីទេបងប្អូនគ្រឿងយើងក៏ដំដំដាក់ទេចាហើយសបកអលឹកហ្នឹងគឺយើងកាត់អារឹងរឹងវាខាងក្រៅហ្នឹងចេញទៅហើយចំណែកឯផ្សិតវិញគឺយើងកាត់គល់វាចោលទៅចាហើយយើងលាងទឹកលាងអេស្អាតមកណាបន្ទាប់ពីយើងលាងទឹកបន្លែលាងទឹកអីស្អាតបាទរួចរាល់ហើយសឹមយើងទៅដាក់ឆ្នាំងស្លោយើងរៀបចំឲ្យហើយចឹងទៅគឺងាយស្រួលបងប្អូនហើយចំពោះស្លោវិញស្លោលឿនទេអត់សូវយូរទេចាតែបំផ្លែតអីហ្នឹងហើយហើយហើយបន្លែវិញគឺថាមួយមុខបន្តិចមួយមុខបន្តិចតែបងប្អូនប៉ុន្តែនៅពេលដែលយកទៅស្លោទៅគឺឡើងច្រើនហើយនេះគឺគ្រឿងយើងឲ្យមានខ្ជាយមានកូនលក្រៃមានខ្ទឹមសតាំងក៏ប៉ុន្តែស្លោនេះគឺគេដាក់ស្លឹកក្រៃស្លឹកបើស្លឹកវាប៉ុន្តែយើងអត់មានអញ្ចឹងទៅយើងដាក់កូនលក្រៃបន្តិចទៅហើយទឹកពុះយើងដាក់គ្រឿងនឹងចូលទៅហើយជ្រំប្រហុកប្រហុកដាក់តែបន្តិចទៅបានហើយជ្រំប្រហុករួចហើយដាក់ត្រីចូលចាត្រីបងប្អូនដាក់ត្រីអីក៏បានដែរអាស្រ័យទៅលើតាមចំណូលចិត្តអញ្ចឹងណាបើថាបងប្អូនអត់មានត្រីស្រស់ទេបងប្អូនអាចដាក់ត្រីឆ្អើរក៏បានដែរហើយយើងស្ងោរត្រីនឹងឲ្យឆ្អិនសិនហើយម្ឡងពេលហ្នឹងគឺខ្ញុំចាប់ផ្ដើមមកហាន់ល្ពៅហាន់អីចឹងទៅល្ពៅហ្នឹងគឺខ្ញុំហាន់រៀងទៅវិញទៅវិញអញ្ចឹងណាពួកអីល្ពៅនេះអត់ស្វិតទេបងប្អូនអើយចារៀងជ្រប់ជ្រប់ហុយហុយអត់ឆ្ងាញ់ឯល្ពៅហ្នឹងហើយចំពោះអណ្ដូងស្វីហ្នឹងវិញគឺខ្ញុំហាន់បែបហ្នឹងហើយសបកលឹកគឺខ្ញុំហាន់រៀងផ្ចិតផ្ចិតអញ្ចឹងចាឥឡូវនេះទឹកពុះហើយត្រីឆ្អិនហើយគឺខ្ញុំស្រង់ត្រីឆ្អិនចេញសិនដោយសារតែកាលណាយើងຕົកត្រីនៅក្នុងហ្នឹងគឺបែកសាច់ត្រីបងប្អូនមើលទៅអត់ដំណងឆ្ងាញ់ឯងអញ្ចឹងទៅគឺខ្ញុំដួសត្រីចេញសិនហើយបន្ទាប់មកគឺខ្ញុំដាក់ល្ពៅដាក់ផ្សិតដាក់អីចាបន្លែណាដែលថាវាអត់រលួយគឺយើងដាក់ចូលចាហើយយើងសបកអលឹកហ្នឹងយើងដាក់ចូលទៅហើយយើងស្ងោរវាឆ្អិនអញ្ចឹងទៅឆ្អិនពុះមកល្មមហើយគឺខ្ញុំដាក់ស៊ូឈីនីចាស៊ូឈីនីហ្នឹងភាគច្រើនខ្ញុំហៅតែដំណងស្វីសទេហើយបន្ទាប់មកនៅពេលដាក់ស៊ូឈីនីចូលហើយគឺខ្ញុំដាក់ត្រីចូលវិញហើយមើលទៅឆ្នាំងសឡនហ្នឹងឡើងចង់ហីបងប្អូនអើយអញ្ចឹងទៅគឺខ្ញុំដូរឆ្នាំងចាដូរឆ្នាំងដាក់ឆ្នាំងធំជាងនឹងតែចឹងណាហើយបន្តមកគឺខ្ញុំថែមគ្រឿងមានអំបិលស្ករប៊ីចេងម្សៅស៊ុបទឹកត្រីអីចឹងទៅគ្រឿងទេសដាក់ទៅតាមចំណូលចិត្តបងប្អូនចូលចិត្តញ៉ាំរសជាតិបែបណាថែមថយទៅតាមនឹងទៅហើយយើងរងចាំសឡយើងឲ្យពុះសិននៅពេលដែលសឡយើងពុះហើយគឺយើងចាប់ផ្ដើមដាក់បន្លែចូលទៅចាក់ដាក់បន្លែចូលហើយរងចាំសឡយើងមកពុះទៀតទៅហើយភ្លក់តាមការចូលចិត្តទៅគឺរៀបរាល់ជាការស្រេចនៅពេលដែលយើងដាក់ស្ពីណាតចូលហ្នឹងគឺយើងអត់តាន់អត់ងាស់យូរណាបងប្អូនពួកអីវាតុនស្ពីណាតហ្នឹងធម្មតាគឺខ្ញុំហៅវាថាផ្ទីអរ៉ុប
ចាបើតើបើថាតាមភាសាអង់គ្លេសភាសាអាឡឺម៉ង់អីហៅ spinach ឬមួយក៏ spinach អីចឹងទៅអាស្រ័យទៅលើទីកន្លែងប្រទេសមួយមួយចឹងណាចាឥឡូវនេះគឺសឡូតរបស់ខ្ញុំហើយមិនដែរបងប្អូនតំណងហ៎ហើយបើសិនជាបងប្អូនចង់ញ៉ាំសឡូតនេះឲ្យមានរសជាតិរឹតតែឈ្ងុយឆ្ងាញ់គឺយើងត្រូវត្រៀមអំបិលម្ទេសមួយចានមកអូនិយាយមែនបងប្អូនញ៉ាំសឡូតប្រហែលជាមួយនឹងអំបិលម្ទេសគឺឆ្ងាញ់ជាតិមែនតើបងប្អូនប្រកាសជាថាខ្ញុំចម្លែកចេះតែបងប្អូនសាលបងមើលបុកអំបិលម្ទេសនឹងមកឆ្ងាញ់មកហើយញ៉ាំជាមួយនឹងសឡូតក្តៅក្តៅអូជាតិណាស់បងប្អូនអើយឆ្ងាញ់ណាស់គាត់តែឃើញស្រក់ទឹកមាត់ទៀតហើយនេះជាតិមែនតែនបើថាអត់មានអំបិលម្ទេសសឡូតសូវឆ្ងាញ់ទេវារៀងសាបសាបផ្លែមផ្លែមអញ្ចឹងណាតែបើថាដាក់អំបិលម្ទេសមកអូយឈ្ងុយឆ្ងាញ់ណាស់បងប្អូនអញ្ចឹងកុំភ្លេចសាលបងធ្វើញ៉ាំទាំងអស់គ្នាចំពោះវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងប្អូននឹងខ្ញុំចង់ចែករំលែកមួយបងប្អូនពីមុខម្ហូបប្រចាំថ្ងៃតិចតួចចឹងណាបើសិនជាបងប្អូនពេញចិត្តកុំភ្លេចជួយ share វីដេអូនេះហើយ follow page បានច្រើនផងចាចាំជួបនឹងខ្ញុំនៅវីដេអូក្រោយៗអរគុណច្រើនជម្រាបលា